សួស្តីបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទចឹងសម្រាប់វីដេអូថ្ងៃដែរគឺខ្ញុំនឹងមកនិយាយបន្ថែមពាក់ព័ន្ធជាមួយនឹង App មួយឬក៏ Browser មួយដែលមានឈ្មោះថា Cryptotab Browser បាទចឹងចំពោះ Cryptotab Browser នេះគឺខ្ញុំធ្លាប់បានធ្វើវីដេអូបង្ហាញជូនបងប្អូនរួចមកហើយពីការចុះឈ្មោះរកលុយជាមួយវាហើយ Cryptotab Browser នេះគឺវាជា App មួយឬក៏ជា Browser មួយដែលល្អសម្រាប់បងប្អូនទាំងអស់គ្នាដែលរកលុយ free បាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់រកលុយឬក៏រកកាក់ Bitcoin free ហ្នឹងគឺបងប្អូនអាចធ្វើការចុះឈ្មោះឬក៏ដំឡើងកម្មវិធីនេះនៅលើទូរស័ព្ទដៃរបស់បងប្អូនទៅនោះបងប្អូនទាំងអស់គ្នានឹងអាចរកលុយ free ជាមួយ App នេះបានតែម្ដងបាទចឹងគឺខ្ញុំនឹងមកនិយាយបន្ថែមជាមួយនឹង App នេះពាក់ព័ន្ធជាមួយនឹងការដាក់លុយដើម្បីបង្កើនកម្លាំង mining នៅលើ App មួយនេះបាទចឹងចំពោះសំណួរគឺមានសំណួរមួយសួរថាតើយើងគួរដាក់លុយដើម្បីបង្កើនកម្លាំង mining នៅលើ App នេះដែរឬទេបាទចឹងបងប្អូនឃើញហើយនេះគឺជាកម្លាំង mining ដែលខ្ញុំដាក់លុយទៅគឺដើម្បីវាគុណនឹង5បាទចឹងសម្រាប់បងប្អូនទាំងគ្នាចង់ចូលមើលថាតើយើងដាក់លុយបានហើយយើងបង្កើនកម្លាំង mining ដោយរបៀបណាហ្នឹងបងប្អូននៅពេលយើងចូលមកកន្លែងនេះដំបូងបាទចឹងនៅពេលយើងចូលមកដំបូងណាគឺវាអត់ទាន់បង្ហាញជាមួយទម្រង់នេះភ្លាមនេះអញ្ចឹងបងប្អូនអាច break ថយក្រោយមកនៅពេលយើងចូលមកដំបូងគឺវានឹងបង្ហាញបងប្អូនទាំងអស់គ្នាជាមួយនឹងទម្រង់បែបនេះជាមុនសិនបាទចឹងដើម្បីយើងចូលទៅដល់ទម្រង់ដែលខ្ញុំបានបង្ហាញបងប្អូននេះបានបងប្អូនត្រូវចុចកន្លែងនេះពាក្យថា Cryptotab Dashboard បងប្អូនចូលកន្លែងនេះមកគឺវានឹងនាំបងប្អូនទាំងអស់គ្នាចូលមកដល់ក្នុង Dashboard ឬក៏ទំព័រដើមនៃ Cryptotab Browser នេះតែម្ដងបាទចឹងចំពោះ browser មួយនេះគឺវាល្អមែនទែនបាទខ្ញុំនៅតែនិយាយដែរថាវាល្អចំពោះបងប្អូនទាំងអស់គ្នាដែលចង់រកលុយ free ព្រោះថាយើងគ្រាន់តែបើកវាចោលរៀងរាល់2ម៉ោងម្ដងបងប្អូនគ្រាន់តែចូលមកចុច mining វានៅត្រង់ចំណុចនេះគឺបងប្អូននឹងអាចរកលុយ Bitcoin បាន free តែម្ដងហើយសម្រាប់សំណួរដែលសួរថាតើយើងគួរដាក់លុយ mining បង្កើនកម្លាំង mining នៅលើវាដែរឬទេបាទចឹងគឺចម្លើយគឺខ្ញុំសូមនិយាយថា no បាទព្រោះថាខ្ញុំបានឆ្លងកាត់រួចមកហើយព្រោះថាដោយសារតែខ្ញុំចង់ដឹងថាតើនៅពេលយើងដាក់លុយដើម្បីបង្កើនកម្លាំង mining ទៅគឺយើងទទួលបានផលចំណេញបានប៉ុន្មានបាទអញ្ចឹងគឺបងប្អូនចូលមកកន្លែងនេះមកដើម្បីយើងចង់ដឹងថាតើយើងដាក់លុយប្រមាណដើម្បីយើងអាចបង្កើនកម្លាំង mining បានពោលចូលកន្លែងគុណនឹង5នេះពោលចូលកន្លែងហ្នឹងមកបាទអញ្ចឹងដោយសារតែខ្ញុំដាក់លុយដើម្បីកម្លាំង mining មួយគុណនឹង5គឺកន្លែងនេះគឺវាលុតគុណនឹង5បាទអញ្ចឹងរយៈពេលដែលនៅសល់គឺចំនួន13ថ្ងៃទៀតបាទអញ្ចឹងនៅពេលបងប្អូនចូលមកដល់កន្លែងនេះគឺបងប្អូនអាចចុចពាក្យថា unlock more boost មកចុះបងប្អូននឹងឃើញហើយខាងក្រោមនេះគឺសង្កត់ជាកន្លែងដែលយើងអាចធ្វើការដាក់លុយដើម្បីបង្កើនកម្លាំង mining បានអញ្ចឹងបើបងប្អូនអរចង់ដាក់លុយដើម្បីវាគុណនឹង2បងប្អូនត្រូវចំណាយលុយ $4.99 4.99 សេនបាននៅក្នុងរយៈពេល1ខែបើសិនបងប្អូនអរចង់ចំណាយឲ្យវាកម្លាំង mining របស់វាគុណនឹង5គឺបងប្អូនអរត្រូវចំណាយលុយ $23.99 បាទនៅក្នុងរយៈពេល1ខែហើយបងប្អូនចង់ឲ្យវាគុណនឹង10គឺរហូតដល់$46បើបងប្អូនចង់វាគុណ15គឺ$69ណោះបាទអញ្ចឹងគឺកន្លែងហ្នឹងគឺសុទ្ធសឹងជាការដាក់លុយដើម្បីបង្កើនកម្លាំង mining បាទអញ្ចឹងដោយសារតែឃើញកន្លែងហ្នឹងហើយទើបខ្ញុំដាក់វាដើម្បីវាបង្កើនកម្លាំង mining ហើយខ្ញុំចង់ដឹងថាតើនៅពេលយើងដាក់លុយហើយហ្នឹងតើកម្លាំង mining របស់វាបង្កើនបានដល់កម្រិតណាហើយយើងអាចទទួលបានផលចំណេញពីវារយៈពេលបានប៉ុន្មានក្នុងរយៈពេល1ខែហ្នឹងបាទអញ្ចឹងខ្ញុំដាក់ចំនួនគុណនឹង5ដាក់ចំនួន$23.99អញ្ចឹងបងប្អូនឃើញហើយឥឡូវនេះគឺខ្ញុំកម្លាំង mining របស់ខ្ញុំគឺវាគុណនឹង5ប៉ុន្តែចំពោះផលចំណេញគឺខ្ញុំមិនដឹងថាវាមិនទេគឺវាអត់ឡើងបាទគឺអត់ចំណេញទេគឺរយៈពេលឥឡូវនេះគឺ17ថ្ងៃហើយគឺខ្ញុំរកទើបតែបាន$2.97សេនតែប៉ុណ្ណោះតាមរយៈការលេងជាមួយនឹង browser មួយនេះបាទអញ្ចឹងនៅពេលយើងដាក់លុយជាមួយវាឃើញថាវាអត់ខុសប្លែកអីពីដែលយើងលេង free ទេបាទបើយើងលេង free រយៈពេល1ខែឬក៏រយៈពេល10ថ្ងៃជាងហ្នឹងក៏យើងអាចរកបាន$1ទៅ$2ដែរជាមួយនឹង browser មួយហ្នឹងអញ្ចឹងខ្ញុំមិនដឹងថាវាមកពីអីទេបាទដោយសារតែពេលដាក់លុយទៅគឺវាអត់ឡើងបាទអញ្ចឹងឃើញថាចំពោះសំណួរដែលមានបងប្អូនម្នាក់គាត់សួរថាតើយើងគួរដាក់លុយដើម្បីបង្កើនកម្លាំង mining នៅលើ browser នេះដែរឬទេបាទអញ្ចឹងសម្រាប់ខ្ញុំសូមមិនណែនាំបងប្អូនធ្វើការដាក់លុយលេងជាមួយវាទេបាទយើងអាចលេងជាមួយវាដោយ free ទៅព្រោះថាបើយើងលេង free ក៏យើងអាចទទួលបានលុយចាប់ពីចន្លោះហ្នឹងដែររយៈពេល1ខែក៏យើងអាចទទួលបានប្រហែលជា$4ទៅ$5ឬក៏$3ទៅ$4ដែរបើមិនយើងមានពេលលេងច្រើនជាមួយវាខ្ញុំបានលុយកាន់តែច្រើនជាមួយវាអាចឈានដល់$5ទៅ$6ទៅជាមួយ website មួយនេះឬក៏ browser មួយនេះបាទអញ្ចឹងបងប្អូនគ្នាមានចម្ងល់ថាយើងចង់ដាក់លុយណាអញ្ចឹងបងប្អូនគួរតែកុំដាក់លុយជាមួយវាអីព្រោះថាវាដូចជាមិនបង្កើនផលចំណេញមកលើយើងប្រហែលទេបាទគឺមានតែខាតដើមទេ
បាទអញ្ចឹងបងប្អូនអ្នកគ្នាអាចលេងជាមួយ free ទៅព្រោះថានៅពេលយើងលេង free គឺយើងទទួលបានផលចំណេញដូចគ្នាអញ្ចឹងចំពោះ website នេះរយៈពេល5ទៅ6ខែយើងអាចទទួលបាននៅវិញគឺ30ឬក៏40ដុល្លារប្រសិនបើយើងលេង free បាទបងប្អូនអាចទទួលបានចន្លោះពីចន្លោះលុយប៉ុណ្ណឹងដែរបាទអញ្ចឹងបងប្អូនអាចចូលមកចុចវារយៈពេល2ម៉ោងម្ដងទៅបាទប្រសិនបើបងប្អូនមានពេលច្រើនបងប្អូនចុចវារយៈពេល2ម៉ោងម្ដងទៅបងប្អូននឹងឃើញកន្លែងនេះហើយអញ្ចឹងកន្លែងនេះនៅពេលវារត់ mining អស់រយៈពេលគ្រប់2ម៉ោងគឺវានឹង load បាទ load ឲ្យយើងចុច mining ម្ដងទៀតអញ្ចឹងបងប្អូនអ្នកគ្នាឧស្សាហ៍បងប្អូនចូលចុចកន្លែងហ្នឹងបានច្រើនដងទៅនោះបងប្អូនអរគ្នាទទួលបានការ mining លុយ Bitcoin មកវិញបានកាន់តែច្រើនបាទអញ្ចឹងចំពោះកន្លែងហ្នឹងគឺយើងអាចធ្វើការដកលុយបានហើយវីដេអូនៃការដកលុយគឺខ្ញុំនឹងដាក់បង្ហាញជូនបងប្អូននៅខាងក្រោមវីដេអូនេះផ្ទាល់តែម្ដងបាទអញ្ចឹងចំពោះវីដេអូនេះគឺអត់មានអ្វីច្រើនទេគឺខ្ញុំគ្រាន់តែចង់មកនិយាយបង្ហាញបងប្អូនអ្នកគ្នាពីសំណួរបងប្អូនម្នាក់ដែលគាត់សួរថាតើយើងគួរដាក់លុយ mining ជាមួយនឹងប្រើ server នេះដែរទេបាទអញ្ចឹងចម្លើយគឺខ្ញុំសូមមិនណែនាំបងប្អូនអ្នកគ្នាធ្វើការដាក់លុយលេងជាមួយវាទេបាទអញ្ចឹងចំពោះវីដេអូនេះគឺខ្ញុំសូមបញ្ចប់វាតែប៉ុណ្្នឹងហើយក៏សូមអរគុណដល់បងប្អូនអ្នកគ្នាដែលបានចំណាយពេលដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយសម្រាប់បងប្អូនអ្នកគ្នាមានចម្ងល់អ្វីផ្សេងៗពាក់ព័ន្ធជាមួយនឹងប្រើ server ឬក៏ app នេះបងប្អូនអាច comment ឬក៏អាចឆាតមកខ្ញុំផ្ទាល់តាមរយៈ Facebook page ដែលខ្ញុំនឹងដាក់ជូនបងប្អូននៅខាងក្រោមវីដេអូនេះផ្ទាល់តែម្ដងបាទអញ្ចឹងសូមអរគុណសូមគោរពលា